Hello ក៏ដូចជាសួស្តីដល់ប្រិយមិត្ត Free Fire ជួបជាមួយខ្ញុំបាទ Green King ឋានៈនេះផងដែរខ្ញុំធ្វើការជីឆាតយងខ្ញុំធ្វើការទម្លាក់ឆាតយងដើម្បីចុះ map មួយដែលមានឈ្មោះថាកាទូបាននៅឋានៈនេះផងដែរខ្ញុំធ្វើការចុះជាមួយនឹង ski បាទធ្វើការទម្លាក់ខ្លួនចុះពីលើឆាតយង ធ្វើការចុះនឹងផ្ទះអក្សរអឺបាទខ្ញុំធ្វើការចុះឬកំភ្លើងដើម្បីបាញ់ enemy បាទពេលនេះឃើញ enemy ច្រើនណាស់កំពុងតែរុចហើយនឹងកំពុងតែចុះធ្វើការបាញ់ធ្វើការបាញ់អុយអាពេលនោះបាញ់មួយដាក់កកមួយដើម្បី cover ខ្លួនបាញ់តទៀតងាប់ទៅទូចិត្តអាក្រក់បន្ទាប់មកខ្ញុំធ្វើការផ្ដាច់ enemy ចោលដោយសម្រាប់នៅ map នេះផងដែរមនុស្សធ្វើការចុះកោះកខ្ញុំក៏ធ្វើការស៊ីប៉ែគេតែស៊ីមិនបានសម្រេចទៅហើយខ្ញុំធ្វើការរក enemy បាញ់បន្តទៀតអីយ៉ា enemy នៅពីក្រោយបាញ់គ្នាខ្ញុំធ្វើការខ្ញុំធ្វើការរត់ cover ដាក់តកមួយដាក់តកមួយទៀតអូយពីស្ងប់ធ្វើការដាក់ឈាមតែម្ដងធ្វើការដាក់ឈាមបំពេញសិនដើម្បីទៅបាញ់ enemy តទៅទៀតខ្ញុំធ្វើការរត់ជុំទៀលធ្វើការអាយ៉ាឃើញ enemy មួយធ្វើការបាញ់ងាប់ទៅទូចិត្តក្រងទៅបដាច់ចោលតែម្ដងនឹងធ្វើការរើស item ដើម្បីបំពេញនិងរើសគ្រប់បំភ្លើងបន្ថែមដើម្បីបាញ់ enemy តទៅទៀតខ្ញុំបានក៏ធ្វើការឡើងលើនឹងកង់ឡានដើម្បីឡើងទៅមើល enemy នៅខាងក្រោមធ្វើការរចលងចលងក៏លេខឃើញមនុស្សម្នាក់រត់យ៉ាលើក៏បានឃើញបាញ់តែម្ដងបាញ់ពឹងក្បាលមួយអាយ៉ាជា5តែម្ដងធ្វើកាប់ដាច់ចោលជាខណៈផងដែរខ្ញុំធ្វើការទៅជួយគ្នាមួយសិនព្រោះឯគ្នាខ្ញុំនុកដល់12នាក់អញ្ចឹងខ្ញុំធ្វើការទៅជួយគ្នាមិនដូចអ្នកខ្លះលេងអត់ចេះជួយគ្នាទៅសោះអញ្ចឹងខ្ញុំធ្វើការจิกជួយមួយ ត្រឹកអាយ៉ាយ៉ាគ្នាខ្ញុំក៏ឃើញ enemy ប្រាប់ខ្ញុំថាបង enemy enemy ក៏ខ្ញុំក៏បាញ់តំណងងាប់មួយក្បាលទៀតយ៉ាណាបាញ់ទៀតបាញ់ងាប់នៅគ្នាយើងស៊ីបែបបាត់ថានុតនោះផងដែរគ្នាខ្ញុំក៏ធ្វើការនុកខ្ញុំក៏ទៅជួយគាត់តែម្ដងដើម្បីយ៉ាបាញ់ក្បាលណាគេបាញ់អូយខ្ញុំក៏ធ្វើការកាត់មកដល់គ្នាខ្ញុំជួយគ្នាក៏ជួយបានសម្រាច ខ្ញុំក៏ធ្វើការចុះនឹង clock tower ដើម្បីរើស item បាញ់បន្ថែមទៀតដើម្បីរស់រានមានជីវិតឆាត់យងក៏បានទម្លាក់ខ្លួនខ្ញុំលើអាកាសខ្ញុំក៏ធ្វើការទៅរើសអាវក្រ level 3យ៉ា slow internet slow ចឹងហើយខ្ញុំធ្វើការរត់ដើម្បីរើស item ដូចជាកំភ្លើងបាញ់ enemy ឋានៈពេលនេះដែលខ្ញុំក៏មិនឃើញកំភ្លើងអីសោះយ៉ា slow ទៀត internet នេះក៏ធ្វើស៊ីខ្ញុំលឹងលឹងអីយ៉ា enemy បាញ់ខ្ញុំចិត្តងប់ខ្ញុំក៏រត់ធ្វើការ cover ខ្លួនខ្ញុំក៏រើសបាននឹង Thompson ដើម្បីតតាំងនឹង enemy យ៉ាក៏ឃើញ enemy ក៏ទៅកមួយដើម្បី cover ខ្លួននឹង enemy យ៉ា enemy ធ្វើកម្មបាញ់គ្នាខ្ញុំខ្ញុំក៏ចូលបាញ់តែម្ដងក៏ទៅកមួយយ៉ាគ្នាខ្ញុំក៏បាញ់ពីខាងនេះងប់ទឺងប់បានសម្រាប់ខ្ញុំក៏រត់ទៅស៊ី item ក៏បានស្នប់ហើយនឹង AC 80ខ្ញុំក៏កាន់កាំភ្លើងពីរនឹងដើម្បីបាញ់ enemy បញ្ចប់ជីវិតកាត់ដល់កន្លែងនេះដែរគ្នាខ្ញុំក៏ប្រាប់ថាខ្ញុំថា enemy កំពុងតែស៊ីទ្របខ្ញុំក៏ធ្វើការបាញ់ AC 80ស៊ីកៅយ៉ាស៊ីកៅស៊ីប៉ាច់ខ្ញុំក៏ធ្វើការរត់ទៅផ្ដាច់ចោលតែម្ដងដើម្បីផ្ដាច់ចោលផ្ដាច់ហើយខ្ញុំធ្វើការ loot item ដូរកំភ្លើងឬស្កាបាញ់វិញតែម្ដងខ្ញុំក៏រត់ទៅឃើញដានជើងនៅលើក្បាលគ្នាខ្ញុំជឹងខ្ញុំខកដល់រមរមមិនឃើញគ្នាខ្ញុំក៏បាញ់បាញ់ខ្ញុំក៏លូតបាញ់កាន់ស្នុកបីគ្រាប់ទឹងទឹងទឹងងាប់មួយ នុកទេលំងចិត្តបាញ់តែម្ដងដាច់ចោលតែម្ដងអីចឹងឃើញ enemy ទៀតតទៅទៀតខ្ញុំធ្វើការបាញ់ បាញ់ខ្ញុំងំយ៉ាងមិនត្រូវទេទាំងធ្វើការរត់ឆ្លងកាត់កន្លែងនេះដើម្បីលួចបាញ់គេយ៉ាខ្ញុំកឹកឃើញ enemy បាញ់ខ្ញុំចាប់អូយចិត្តជុំក្របក្របកបាញ់តទៅទៀតពឹងពឹងអុយអត់ចាប់បាញ់ជុំបានទឹងអូយល្អមែនទែនយ៉ាគឺចាក់ចាក់ឈាមទៀតការបដិចោលតែម្ដងឋានៈនេះផងដែរខ្ញុំធ្វើការដាក់ speed កាត់វីដេអូដល់កន្លែងចិត្តបាញ់គ្នារត់ចូលឡើងចូលឡើងក៏ជួបនឹង enemy កំពុងតែរត់ខ្ញុំក៏រករកទៅអត់ឃើញយ៉ានៅកន្លែងតកកខ្ញុំទៅកាប់មិនគ្រប់តំណងទឹងទឹងទឹងងាប់តែម្ដងទៅកា Killing បដិ spree. ចោលវីដេអូនេះមានតែប៉ុណ្្នឹងចឹងខ្ញុំសូមអរគុណដល់អ្នកទស្សនាសូមជម្រាបលាសូមជម្រាបសួរ bye.